ពិតជារឿងដែលមិនធ្លាប់មានសម្រាប់វិស័យគុនខ្មែរជិត2ទសវត្សរ៍មកហើយដែលមានអ្នកគាំទ្រគុនខ្មែរមានការចូលរួមទស្សនាការប្រកួតផ្ទាល់ក៏ច្រើននិងមើលការ live លើ page Town Sport ដែលមានរហូតដល់ 143.8K ដែលអ្នកលេងបៅថៅដៃធឿនធារាកំពុងប្រកួតជាមួយនឹងកីឡាករថៃដែលគេស្គាល់ថាជាសិស្សសំណប់របស់ប៊ូខាវជាលទ្ធផលអ្នកលេងបៅថៅដៃធឿនធារាបានយកឈ្នះម្ចាស់ខ្សែក្រវ៉ាត់ WMC ថៃដោយពិន្ទុផងដែរអ្វីត្បិតតែធឿនធារាពុំសូវបានវឹកហាត់ពេញលេញមួយរយៈចុងក្រោយនេះតែគេនៅតែបង្ហាញសមត្ថភាពបានយ៉ាងល្អក្រោយចប់ការប្រកួតយើងឃើញថាកីឡាករថៃមានបញ្ហារបួសស្មាដោយលើកដៃពំរួចជម្រាបលាតែដៃម្ខាងតែប៉ុណ្ណោះនៅពេលនេះប្រជាប្រិយភាពរបស់កីឡាករធឿនធារាកាន់តែល្បីខ្លាំងនៅក្នុងស្រុកនិងលើឆាកអន្តរជាតិដើម្បីឲ្យគេស្គាល់ពីគុណខ្មែរកាន់តែច្រើនឡើងបាទសូមអរគុណមកវិញមានឱកាសទៀតមិនអញ្ចឹងថ្ងៃនេះគឺតារាធ្វើបានមុនការប្រកួតមកដល់គឺតារាអត់ព្រៀងព្រោះវាខ្លះជាមួយនឹងសាយុគឺបានមើលគ្នាទៅកៅហើយក៏លោកគ្រូគាត់ផ្ដល់យើងសាសមកខ្ញុំថាថាថាម៉េចគឺគាត់ឲ្យតែមួយនឹងគឺសាយុគេអត់ទៅកន្លងណាអូគឺគេនឹងប្រាប់អញ្ចឹងមកនឹងគេមកតបម្ដងខ្លួនហ្នឹងយើងមានឱកាសគឺយើងវាយអូវាយមកស្រត្រូវមុនទីវាយមុនបាទនេះយុទ្ធសាស្ត្រស្ញាក់ស្ញាក់រេវិតពិតជាល្អមែនទែនការប្រកួតនេះគឺជាឱកាសស្រត្រូវបន្តដល់ខ្លួនណាអញ្ចឹងថ្ងៃនេះមានអ្វីស្រត្រូវមកដល់មហាជនបងប្អូនអាដាមលោកជំទាវដែលកំពុងតែត្រៀមថវិកាឧបត្ថម្ភយើងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលរួមជំរុញតាមទីចំទៀនអរគុណច្រើនហូតមកដែរគឺគាត់ប្រាប់ខ្ញុំផងឡាត្រាយខ្ញុំសូមប៉ះទេខ្ញុំប្រមាណគីឡូមកទរាភិបជាតិម៉ែច្រត់ឯស័យច្រត់ណាចន្ទូត្រមេអូហើយចន្ទូត្រមេអ្នកឡើងទៅខាងលើនឹងហៅថាចន្ទូត្រមេអ្នកមួយរបស់កងហើយប៉ះត្រឡោកតិចអ្នកមួយជើងទៀត